ក្រុមនឹងជម្រាបសួរប្រិមត្តគ្រូទេសនិកជនជាទីគ្រប់នឹងជាទីមេត្រីស្វាគមន៍មកកាន់ព័ត៌មានសិល្បៈកំសាន្តដែលយើងនេះរបស់ត្រូវទូ BTV នៅក្នុងថ្ងៃនេះនាំរំប្រិមត្តគ្រូទេសនិកជនទទួលស្នាជាមួយនឹងព័ត៌មានសិល្បៈកំសាន្តទាំងក្នុងស្រុកក៏ដូចជានៅក្រៅប្រទេសផងដែរដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធី E News សម្រាប់ព័ត៌មានសិល្បៈកំសាន្តជាតិដំបូងនេះទទួលស្នាជាមួយនឹងព្រឹត្តិការណ៍សម្ដែងល្ខោនខោលដ៏អស្ចារ្យដែលនៅរៀបចំធ្វើឡើងនៅថ្ងៃទី 26, 27វិច្ឆិកា 2022ខាងមុខនេះដោយព្រឹត្តិការណ៍ដ៏អស្ចារ្យនេះផងដែរក៏មាននឹងការចូលរួមសម្ដែងពីសិល្បករសិល្បករនីទម្រង់សិល្បៈបុរាណជាច្រើនហើយក៏មាននឹងការអញ្ជើញចូលរួមអំពីភ្ញៀវកិត្តិយសទាំងជាតិនិងអន្តរជាតិនិងសិល្បករ ក៏ដូចជាតារាសម្ដែងល្បីៗដែលពួកគាត់បានផ្ដល់កិត្តិយសចូលរួមនៅក្នុងកម្មវិធីនេះផងដែរហើយព្រឹត្តិការណ៍នេះគឺនឹងរៀបចំធ្វើនៅក្នុងថ្ងៃទី 26, 27ខាងមុខនឹងមាននៅព្រឹត្តិការណ៍សម្ដែងនៅទម្រង់សិល្បៈជាច្រើនដូច្នេះដើម្បីលំអិតនៅព័ត៌មាននេះទូរទស្សន៍និកជនសូមទស្សនាជាមួយនឹងការលើកឡើងរបស់លោកវ៉ាន់ឌីពិសិដ្ឋដែលជាសិល្បករស្ម័គ្រចិត្តមួយរូបនៅក្នុងព្រឹត្តិការណ៍សម្ដែងល្ខោនខោលដ៏អស្ចារ
ស្មាច់ចិត្តមួយរូបក៏ដូចជាសកលដែលបានចូលរួមស្មាច់ចិត្តនៅក្នុងព្រឹត្តិការណ៍ស្មានខោនខោដល់ចាស់របស់យើងដែលកម្មវិធីរបស់យើងនេះគឺធ្វើឡើងនៅថ្ងៃទី26និង27ខែវិច្ឆិកាឆ្នាំ2022នេះនៅសាលមហោស្រពកោះពេជ្រយើងធ្វើចាប់ពីម៉ោង4រសៀលរហូតដល់ម៉ោង8យប់ តែកម្មវិធីរបស់យើងនេះយើងគ្រោងធ្វើនឹងយូរមហោយើងគ្រោងធ្វើតាំងពីពី2019ដល់កាលនោះយើងទាំងថាយើងបានរៀបចំកម្មវិធីនេះហើយយើងចង់ធ្វើវានៅឆ្នាំ2020អញ្ចឹងណាប៉ុន្តែចេះដឹងអីដឹងស្រាប់ហើយយើងមានបញ្ហាកូវីដសូមលោកហើយយើងអាចធ្វើវាបានទេនៅឆ្នាំ2020ពីយើងរហូតដល់2022ហ្នឹងបានយើងមានថាពីការគ្រប់គ្រាន់ហើយក៏យើងមានពេលវេលាគ្រប់គ្រាន់ហើយយើងស្ងប់ក្នុងកូវីដនឹងទៅក៏យើងអាចចាប់ផ្ដើមធ្វើវាបាននៅថ្
ខោបើយើងនឹងគឺព្រឹកដើមធ្វើឡើងដោយសាលាសិល្បៈហ្វូណនសូសាលាសិល្បៈហ្វូណនក៏បានផ្ដល់ការបណ្ឌិតធ្វើហ្នឹងយូរមកហើយដូចខ្ញុំប្រាប់មុនហ្នឹងថាពីពីបិទ19អញ្ចឹងណាហ្នឹងហើយសាលាសិល្បៈហ្វូណនក៏បានមានការសហការពីសាលាសិល្បៈផ្សេងៗទៀតដូចជាអាត់ស្គូលសាលារបាំរដំហាទេវីក៏បានជួយរួមជុំច្រើនផងដែរសហការគ្នាធ្វើអញ្ចឹងណាសិបត្រការឆ្នាំនេះ ហើយគោបំណងធំនៃព្រឹត្តិការណ៍សម្ដែងល្ខោនខោបរបស់យើងហ្នឹងគឺគ្មានអីក្រៅពីការជួយផ្សព្វផ្សាយនិងត្រួតត្រងសិល្បៈបុរាណខ្មែរយើងបានគង់វង្សរីកចម្រើនទៅមុខទៀតអញ្ចឹងណាដើម្បីទុកជាគោលកេរដំណែលដល់កូនចៅជំនាន់ក្រោយក៏បានស្គាល់បានឃើញអញ្ចឹងណាបាទហើយដោយឡែកការធ្វើរបស់យើងនៅ ក្នុងថ្ងៃទី26នឹង27វិច្ឆិកានេះគឺវាគ្រប់ជួនចំខែដែលអង្គការយូនីស្កូបានដាក់របាំរបស់យើងច្រើនចូលទៅក្នុងសម្បត្តិបេតិកភណ្ឌមនុស្សជាតិអរូបីហ្នឹងបាទមានដូចជារបាំព្រះចត្រពលខោនស្មៅស្បែកធំចាប៉ីដងវែងជាពិសេសគឺលខោនខោតែម្ដងចូលជាសម្បត្តិបេតិកភណ្ឌ អរូបីរបស់មនុស្សជាតិហើយចំណុចពិសេសបកកម្មវិធីរបស់យើងនោះគឺយើងនឹងមានការសម្ដែងល្ខោនខោលខ្នាតវែងបើថាទូទៅម្ដងយើងសម្ដែងល្ខោនខោលនោះប្រហែលជាតាមតបនាទីឬ15នាទីអីទេប៉ុន្តែលើកនេះយើងសម្ដែងល្ខោនខោលនោះគឺដល់ទៅ1ម៉ោងជាងឯណោះអញ្ចឹងណាបាទ ហើយថ្ងៃទី1ហ្នឹងគឺយើងមានបន្ថែមនៅល្ខោនស្មោះស្បែកធំជាមួយនឹងក្បាច់គុនបុកតោការសម្ដែងក្បាច់គុនបុកតោផងដែរហើយនៅថ្ងៃទី7យើងមានល្ខោនខោដូចគ្នាដែរត្រង់ឈុតចំបាំងក្រុងរៀមដូចគ្នាបូកបន្ថែមជាមួយនឹងការសម្ដែងរបាំក្បាច់បុរាណខ្មែរដោយសាលានរោត្តមបុប្ផាទេវី ជាមួយនឹងការសម្ដែងចាប៉ីដងវែងបីចំនួនអញ្ចឹងក៏សូមអញ្ជើញ
ហាជនអស់គ្នាអញ្ជើញចូលរួមទស្សនាបានផងដែរនៅថ្ងៃទី26និង27ខែវិច្ឆិកាឆ្នាំ2022នឹងនៅសាលមហោស្រពកពេជ្រពីម៉ោង4ល្ងាច4រសៀលរហូតដល់ម៉ោង8យប់អញ្ចឹងណាបាទសម្បត្តិវិញយើងអាចទិញបានចាប់ពីពេលឥឡូវហ្នឹងគឺនៅមុខសាលមហោស្រពកពេជ្រនេះយើងមានក្រុមការងាររបស់យើងដាក់ស្តង់លក់សម្បត្តិហ្នឹងនៅទីនោះហើយអញ្ចឹងណាបាទតែបើសិនជាមិនចង់ទៅទិញដល់កន្លែងទេក៏អាចតាក់ទងតាមលេខទូរស័ព្ទរបស់ក្រុមការងារយើងបានឬក៏ចូលមើលទៅក្នុងเพจព្រឹត្តិការណ៍សម្ដែង account របស់យើងក៏បានដែរ